ដោយសារតែម៉ាស៊ីននាពេលបច្ចុប្បន្ននេះមិនត្រឹមតែជាម៉ាស៊ីនដោយការពីមុននោះទេហេតុនេះហើយទើបបានជារថយន្តរបស់យើងទាមទារនៅប្រេងម៉ាស៊ីនដែលមានស្ពេកពិសេសសមស្របទៅតាមបច្ចេកវិទ្យាដែលបំពាក់នៅលើម៉ាស៊ីនទាំងនោះដែលវាមិនខុសពីមនុស្សទេគឺត្រូវការនៅប្រភេទឈាមនីមួយៗតាមរូបរាងកាយរបស់ខ្លួនជាឧទាហរណ៍ធូបូឆាជឺដែលធ្លាប់តែបំពាក់នៅក្នុងម៉ាស៊ីនយន្តហោះបច្ចុប្បន្ននេះវាត្រូវបានបំពាក់យ៉ាងច្រើននៅលើរថយន្តសាំងដែលវាមានរង្វល់ជុំជាង 280,000 ជុំក្នុង1នាទីញាប់ជាងម៉ាស៊ីនរថយន្តរាប់ពាន់ដងឯណោះក៏ដូចជាអាចមានកម្ដៅរហូតដល់1025អង្សាដែលប្រហាក់ប្រហែលនឹងកម្ដៅភ្នំភ្លើងនិងចន្លោះសម្រាប់ប្រេងចូលគឺតូចជាងម៉ាស៊ីនផងដែរដែលវាទាមទារនៅប្រេងដែលធន់នឹងការកកិតកម្ដៅក៏ប៉ុន្តែមានកំហាប់រាវសមល្មមដើម្បីចូលក្នុងស្លាបទូបោបានបច្ចុប្បន្ននេះម៉ាស៊ីនដែលប្រើប្រាស់នៅប្រព័ន្ធសម្ពាប់ប្រែប្រួល VTEC VVTI ក៏ដូចជាប្រព័ន្ធ Hydraulic Cam Chain Tensioner Lifter គឺវាត្រូវការសម្ពាធប្រេងជាចាំបាច់សម្រាប់ធ្វើឲ្យគ្រឿងបង្គុំទាំងអស់នោះដំណើរការដែលសរុបមកមានន័យថាប្រេងម៉ាស៊ីននាពេលបច្ចុប្បន្ននេះគឺមិនមែនមានទូនាទីសម្រាប់តែរំអិលដូចមុនតែមួយមុខនោះទេ។